សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោចបកាលពីថ្ងៃច័ន្ទទី21ខែឧសភាបានទទួលស្គាល់គណៈបកនយោបាយចំនួន16ក្នុងចំណោមគណៈបកនយោបាយចំនួន20ដែលបានចុះបញ្ជីនៅស្ថាប័នរៀបចំការបោះឆ្នោតនេះរួចសារព័ត៌មានរបស់លោកហ៊ុនសែនបានដកស្រង់សម្ដីរបស់អ្នកនាំពាក្យកោចបលោកហងពុទ្ធាចុះផ្សាយថាគណៈបកផ្នែកអភិវឌ្ឍសេដ្ឋកិច្ចគឺជាគណៈបកទី16ដែលកោចបទទួលស្គាល់ចុះបញ្ជីជាផ្លូវការចំណែកឯគណៈបក4ទៀតដែលមិនទាន់បំពេញឯកសារគ្រប់លក្ខណៈនោះកោចបទុកពេលឲ្យចំនួន5ថ្ងៃទៀតសម្រាប់ស្នើសុំបំពេញបែបបទឯកសារហើយបើផុតរយៈពេល5ថ្ងៃនេះកោចបនឹងបដិសេធការសុំចុះបញ្ជីគណៈបកទាំង4នោះគណៈបកទាំង4នោះរួមមានគណៈបកឆន្ទៈខ្មែរគណៈបករស្មីខេមរាគណៈបកផ្នែកសាធារណរដ្ឋនិងគណៈបកជនជាតិដើមប្រជាធិបតេយ្យកម្ពុជាអ្នកនាំពាក្យកោចបរូបនេះឲ្យដឹងថាក្រោយពីកោចបបដិសេធមិនចុះបញ្ជីឲ្យគណៈបកទាំង4ពួកគេមានពេល5ថ្ងៃដើម្បីប្តឹងទៅក្រមប្រឹក្សាធម្មនុញ្ញហើយក្រមប្រឹក្សាធម្មនុញ្ញនឹងដោះស្រាយបណ្ដឹងនេះក្នុងរយៈពេល10ថ្ងៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកាលពីម្សិលមិញក៏បានប្រកាសអំពីតួនាទីភារកិច្ចអ្នកសង្កេតការបោះឆ្នោតជាតិនិងអន្តរជាតិដែលត្រូវបំពេញភារកិច្ចរបស់ខ្លួនប្រកបដោយក្រមសីលធម៌ដោយជំហរអព្យាក្រឹតមិនលំអៀងដើម្បីថាការងាររបស់ពួកគេត្រូវធ្វើឡើងដោយសុចរិតភាពតម្លាភាពនិងដោយពុំមានការជ្រៀតជ្រែក